ថ្ងៃនេះសម្រាប់រូបខ្ញុំបាទផ្ទាល់ដូចជាតំណាងឲ្យក្រុមការងារស្រុកគឺមានក្តីសោមនស្សរីករាយឥតឧបមាដែលបានចូលរួមអបអរសាទរចំពោះជ័យលាភីរបស់បងប្អូននៅវិទ្យាល័យបោះស្បូវទាំងអស់ដែលមានវត្តមាននៅទីនេះក្រោមការគំនិតផ្ដួចផ្ដើមរបស់ព្រះអង្គគ្រូចៅអធិការវត្តប្រាសាទស្រះកដាលសហការជាមួយក្រុមការងារថ្នាក់ជាតិចុះមូលដ្ឋានដែលមានលោកឌីសំអានដែលជាអនុប្រធានក្រុមការងារសហការជាមួយខ្ញុំក្រុមការងារស្រុកឃុំដែលផ្ដួចផ្ដើមពិភាក្សាជាមួយព្រះអង្គគ្រូគឺពីការលើកទឹកចិត្តនិងអបអរសាទរបងប្អូនទទួលបានជ័យលាភីនៅក្នុងវិទ្យាល័យបោះស្បូវទាំង39អ្នកជាប់37ធ្លាក់2អ្នកអញ្ចឹងគឺកិច្ចពិភាក្សានេះផ្ដើមបានជាលទ្ធផលគឺអ្វីអ្វីទាំងអស់សម្រាប់ជ័យលាភីថ្ងៃនេះគឺបានពីព្រះអង្គគ្រូគឺផ្ដល់ 100% ដល់កូនកូនទាំងអស់ទាំងជ័យលាភីទាំងធ្លាក់ទាំង2អ្នកនោះក៏បានទាំងអស់គ្នាហើយរួមទាំងអ្នកចូលរួមទាំងអស់ដែរសូមអបអរសាទរអ្វីដែលផ្ដើមចេញពីការសហការនេះក៏ខ្ញុំសូមគោរពអរគុណចំពោះឯកឧត្តមប្រធានក្រុមការងារថ្នាក់ជាតិក៏ជាអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់ឯកឧត្តមដែលបានផ្ដល់ឲ្យក្រុមការងារទាំងអស់សម្រាប់ថ្នាក់ជាតិក៏ដូចជាថ្នាក់ស្រុកឃុំគឺសហការជាមួយតាមបណ្ដាវត្តដែលធ្វើយ៉ាងម៉េចឲ្យជាដៃគូដ៏ល្អហើយគឺការជួយទៅវិញទៅមកហើយព្រះអង្គក៏អាចជួយមកខាងពុទ្ធបរិស័ទពុទ្ធបរិស័ទក៏ជួយទៅព្រះអង្គវិញអញ្ចឹងនេះជាអនុសាសន៍ដែលការណែនាំរបស់ឯកឧត្តមហើយក្រុមការងារសម្រាប់ឃុំបោះស្បូវទាំងក្រុមការងារថ្នាក់ជាតិចុះជួយឃុំក៏ដូចជាខ្ញុំតំណាងឲ្យក្រុមការងារស្រុកក៏យកអនុសាសន៍នេះមកតំណាក់តំណងគិតថាបានផលមែនបើអញ្ចឹងគឺកិច្ចការដែលព្រះអង្គជួយកន្លងមកគឺខ្ញុំសូមគោរពរាយការណ៍ជូនឯកឧត្តមដែរគឺដូចកិច្ចការពិភាក្សាថ្ងៃនេះគឺឯព្រះអង្គបានជួយគ្រប់គ្រងទាំងអស់ទាំងជ័យលាភីទាំង37រួមទាំងអ្នកធ្លាក់2អ្នកក៏បានឯក្រុមថ្នាក់ដឹកនាំលោកគ្រូអ្នកគ្រូទាំង17អ្នករួមទាំងថ្នាក់ដឹកនាំភូមិដែលមានវត្តមាននៅទីនេះក៏មានរបស់អនុសាវរីយ៍នេះគឺជាគំនិតព្រួយផ្ដើមហើយក៏ព្រះអង្គជួយគ្រប់គ្រងដើម្បីឲ្យដំណើរការកម្មវិធីនេះហើយជាពិសេសគឺការលើកទឹកចិត្តរបស់កូនកូនទាំងអស់ដែលលោកប្រឹងប្រែងអស់រយៈពេល12ឆ្នាំអញ្ចឹងពាក្យជ័យលាភីនេះគឺมันសំដៅលើលេខ1លេខ2លេខ3ទេគឺជ័យលាភីគឺកូនកូនបានសម្រេចនៅ12ឆ្នាំហើយទទួលបាននៅសញ្ញាបត្រ1អញ្ចឹងគឺអ្វីដែលជាបន្តបំពេញបន្ថែមលើខ្លឹមសារដតីដតីគឺព្រះអង្គគ្រូនិងឯកឧត្តមគណៈធិបតីលោកនឹងបញ្ជាក់បន្ថែមសម្រាប់កូនកូនប៉ុន្តែអ្វីសម្រាប់ខ្ញុំគឺខ្ញុំសែនត្រេកអរក្នុងនាមជាក្រុមការងារគឺបានការគ្រប់គ្រងរបស់ព្រះអង្គគ្រូហើយលើកទឹកចិត្តដល់កូនកូនឯថ្នាក់ដឹកនាំទាំងអស់ដែលមានវត្តមាននៅទីនេះគឺគាត់មកចូលរួមអបអរសាទរកូនកូនដែលបានទទួលនៅជ័យលាភីនេះដែរហើយព្រឹកមិញក៏ឯកឧត្តមប្រធានលោកបានជួយដល់ជ័យលាភីលេខ1 2នាក់នៅថ្នាក់ស្រុកហើយអញ្ចឹងលេខម្នាក់ក៏នៅក្នុង
ចំណោម2អ្នកហ្នឹងដែរគឺនៅឃុំបោះស្បូវយើងសូមអបអរសាទរផងបាទអញ្ចឹងគឺខ្ញុំសូមគោរពរាយការណ៍ជូនឯកឧត្តមស្រីពីការសហការជាមួយភាពជាដៃគូរវាងក្រុមការងារជាមួយនឹងព្រះអង្គគ្រូកន្លងមកនេះគឺយើងបានព្រះអង្គគ្រូបានជួយឧបត្ថម្ភចំពោះការងារមនុស្សធម៌គឺគ្របទាំង10លើ17ភូមិហើយឯក្រុមការងារថ្នាក់ជាតិគឺអ្វីបិទតែគាត់មិនបានមកប្រកតិនៅក្នុងឃុំនេះទេប៉ុន្តែគាត់បានតំណាក់តំណងល្អជាមួយក្រុមការងារស្រុកនិងក្រុមការងារឃុំជាពិសេសគាត់ជួយផ្ដល់លើថវិកាមួយចំនួនដើម្បីចូលរួមគាំទ្រកម្មវិធីមនុស្សធម៌នេះឯដោយដឹកនាំដោយខ្ញុំផ្ទាល់នៅជាមួយឃុំឯកិច្ចការដែលសំណូមពរតាមរយៈវេទិកាសាធារណៈក៏យើងបានដោះស្រាយតែកម្មវិធីព្រះអង្គបានជួយគ្រប់គ្រងលើការចាក់ដីនៅសាលារៀនចិត្តនេះគឺ8លានរៀលសូមអបអរសាទរផងបាន13លានគឺក្រុមការងារដោះបាន5លានអញ្ចឹងព្រះអង្គបំពេញ8លានអញ្ចឹងគឺនេះក៏ជាចំណាយចូលរួមក៏ខ្ញុំសូមគោរពរាយការណ៍ជូនឯកឧត្តមហើយសម្រាប់បុណ្យសពនៅក្នុង17ភូមិយើងនេះគឺព្រះអង្គជួយទាំងស្រុងទាំងបុណ្យសពទាំងអ្នកជំងឺហើយក៏មានទូរគតជនដតៃទៀតគឺសម្ភារៈមនុស្សធម៌វត្តកចាស់ហ្នឹងគឺខ្ញុំយកពីនេះទៅឯថាវិការចូលរួមគ្រប់គ្រងបានពីក្រមការងារថ្នាក់ជាតិដែលមានឯកឧត្តមកែមន្តវុឌ្ឍហើយនឹងបងលីសំអានហើយនឹងក្រមការអនុប្រធានដតៃទៀតអញ្ចឹងជាចុងក្រោយនេះក៏សូមគោរពថ្លែងអំណរគុណដល់ព្រះអង្គគ្រូទាំងពីរអង្គជាអធិបតីហើយនឹងប្រធានសធិរៈគ្រប់ព្រះអង្គបងបងថ្នាក់ដឹកនាំឃុំភូមិទាំងអស់ដែលលោកជាអាណាព្យាបាលហើយក៏ជាអ្នកមកចូលរួមផ្ដល់នៅកម្លាំងចិត្តដល់កូនកូនទាំង39នាក់ដែលបានទទួលនៅជ័យលាភីនៅការប្រឡងឆ្នាំសិក្សា2023-2024នេះឲ្យជួបតែនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភិណៈកំបីគ្លៀងគ្រីឡាយសូមអរគុណសម្មោះយុវង្ស